អាយជន់មីនអាយហេតុតែខ្ចីលុយធនាគារហ្នឹងដល់ត្រូវបោះអាយអឺអាបើចេះមានរឿងអីដល់អូនអាម៉ែអូនអូនឯងអត់ឲ្យលុយវាខ្ចីមែនណឹងឯងពូបើគាត់មានរស់ស៊ីអីផងហ្នឹងហើយខ្ចីលុយដល់មួយលានដុល្លារធនាគារខ្ញុំធ្វើមិនឲ្យចុំអាក្តាប់ខ្លាំងជាងឯងទៀតអោនឯងហ៊ានឲ្យខ្ចីលុយមួយលានដុល្លារដឹងតែលេខសុលអាហ្នឹងគិតទៅផឹកហ្នឹងហើយមុខទៅផឹកទៀតឯនេះណឹងឯងពូអាមូនីស្វឹងដោយសារគាត់បខំឲ្យផឹកថាអូហើយថាពុលម៉ូតូយាយចឹង CEO បកែកខកដែរហ្នឹងហើយចុះតម្រាំពូអញ្ចឹង3000សម្រាប់ថាឲ្យណាសង្ឃឹមថាបានដែរពូអញ្ចឹងខ្ញុំបញ្ជូនឯកសារនេះយកទៅឲ្យមេខ្ញុំមើលសិនអាអូនមេនឹងប្រពន្ធអាអូនឯងមែនប្រពន្ធមិនមើលថ្នាក់លើគេហ៎មែនទេពូមេហ្នឹងមេខ្ញុំតាអញ្ចឹងខ្ញុំរៀបលាទៅសិនណាពូតោះប៉ែតដល់ឡាអើយម៉េចហើយឲ្យលុយវាខ្ចីអីបងណាមកទៀតអាប៉ែតអាប៉ែតម៉ានឹងក៏ចឹងទៀតមានណាបងតរឲ្យគាត់ខ្ចីណាអឺហើយក៏មកឲ្យដឹងថាឲ្យវាខ្ចីអឺអាអូនឈប់សិនមើលអីអីលីទៅវងអីអាយ៉ាអាយ៉ាហៅវ៉ៃស៊ីអូមិនអើប្រយ័ត្នជាប់គុកបាយភ័យទេទោះបីខ្ញុំជាប់គុកក៏ខ្ញុំមិនសុំបាយព្រោះឯងស៊ីដែរខ្ញុំស៊ីបាយគុកអឺទោះបីជាអូនឯងសុំស៊ីក៏បានស៊ីដែរបងឯងដូចក្នុងគុកនោះអឺអារឿងខ្ចីលុយឌីគីអាបែអូនបើថាខ្ចីបានពូគិតខ្ចីលុយ100,000ចាយលីហើយព្រោះឯងមកខ្ចីលុយខ្ញុំស្អីគេធនាគារព្រោះឯងតែខ្ចីតែពេលណានោះអាជឿខែអូនថាខ្ចីលុយបើកធនាគារឯងបើកស្អីបើកខ្ចីលុយអាងាប់ពីណានោះមិនបានផងហ្នឹងហើយមានលុយប៉ុណ្ណឹងលុយឯងហើយមើលឲ្យចេញភូមិរួចអត់អឺហើយចុះឲ្យខ្ចីលុយគេប្រវត្តិបានគេបអោយខ្ចីតាមមួយលានដុល្លារយកបើកធនាគារសោះហ្នឹងអឺអាក្តាប់អាក្តាប់ខ្ចីបើលានដុល្លារយកបើកធនាគារឯងក៏គិតធូរជាងផោបែអីយ៉ាតោះវ៉ាម៉ៃវ៉ៃដងវ៉ាប់អីចុះណាគេជិះតោដេញវ៉ៃគ្នាណាឯងបាយខំប្រឹងរត់ឯងឯងទៅតែងាប់ឯងអឺអាក្តាប់តាហើយមកជិះម៉ូតូដេញវាយពួកធនាគារអញ្ចឹងក៏អាចតាមមើលសិនឯងឯងនឹងមករួយឯងទៅតែងាប់អូអឺឯងហើយមកអាក្តាប់អើយអមយោយហ៎អូវ៉ៃជួយមើលខ្មៃយកមែនបូខ្មៃនឹងហើយហើយដេញវាយពួកធនាគារទៅអីចាំមកខ្ញុំលុយក៏អត់ធ្វើឲ្យបាក់ទៅពូជួយទៅបាត់